តើបងធ្លាប់ជួបបញ្ហារកខ្សែភ្លើងឡានរាប់ម៉ោងតែរកមិនឃើញកន្លែងដាច់ដែរទេឬមានកូដ error តែមិនដឹងថាត្រូវចាប់ផ្ដើមដោះស្រាយពីចំណុចណាមែនទេបញ្ហាទាំងនេះនឹងលែងជាក្តីបារម្ភទៀតហើយថ្ងៃនេះខ្ញុំសូមណែនាំឲ្យបងស្គាល់កម្មវិធី Meter on Demand 5 នេះមិនមែនជាកម្មវិធី scan ឡានទេតែវាគឺជាសៀវភៅវេទមន្តឬឃ្លាំងទិន្នន័យបច្ចេកទេសជួសជុលឡានដ៏ធំបំផុតចំណុចខ្លាំងទី1គឺវាមាន wiring diagrams គំនូសសញ្ញាក្រាមប្រព័ន្ធភ្លើង On Demand 5 បង្ហាញយ៉ាងច្បាស់ពីប្រព័ន្ធខ្សែភ្លើងតាំងពីក្បាលម៉ាស៊ីនដល់កន្ទុយឡានបងអាចដឹងច្បាស់ថាខ្សែពណ៌អ្វីរត់ទៅកាន់ sensor មួយណាឬភ្ជាប់ទៅប្រអប់ ECU ជើងទីប៉ុន្មានការស្វែងរកប្រព័ន្ធភ្លើងឡាននឹងក្លាយជារឿងងាយស្រួលនិងសុក្រឹតបំផុតចំណុចទី2គឺការណែនាំពីរបៀបដោះនិងដំឡើងគ្រឿងបន្លាស់ repair and replace កម្មវិធីនេះប្រាប់មួយពីជំហាននៃការដោះម៉ាស៊ីនប្រអប់លេខឬគ្រឿងបន្លាស់ផ្សេងថែមទាំងប្រាប់ពីកម្លាំងដែលត្រូវរឹតខ្ចៅ torque specs ប៉ុន្មានគីឡូដើម្បីកុំឲ្យខូចខាតដល់គ្រឿងបន្លាស់ឡានភ្ញៀវចំណុចទី3គឺ TSB Technical Service Bulletins ពេលខ្លះឡានខូចដោយសារបញ្ហាចេញពីរោងចក្រផ្ទាល់ On Demand Price នឹងប្រាប់បងពីបញ្ហាដែលរោងចក្របានកត់ត្រាទុកនិងប្រាប់ពីវិធីដោះស្រាយភ្លាមដោយមិនចាំបាច់ឲ្យយើងចំណាយពេលស្មានរោគសញ្ញាខុសនោះទេចំណុចទី4គឺ Labor Times សម្រាប់បងម្ចាស់យានដ្ឋានតើគួរគិតតម្លៃឈ្នួលពលកម្មប៉ុន្មានទើបសមរម្យកម្មវិធីនេះមានតារាងប្រាប់ថាតើការបដូរគ្រឿងមួយនេះតាមស្តង់ដារត្រូវប្រើពេលប៉ុន្មានម៉ោងជួយឲ្យបងអាចវាយតម្លៃជួសជុលនិងប្រាប់ភ្ញៀវបានយ៉ាងជឿជាក់និងមានវិជ្ជាជីវៈសរុបមក Meter on Demand 5 គឺជាដៃគូដ៏ល្អបំផុតរបស់ជាងឡានសម័យថ្មីទោះឡានស៊េរីណាឬប្រព័ន្ធស្មុគស្មាញយ៉ាងណាក៏យើងមានឯកសារយោងច្បាស់លាស់ជួយបង្កើនទំនុកចិត្តនិងចំណេញពេលវេលាយ៉ាងច្រើនសន្ធឹកសន្ធាប់បើបងចង់ដំឡើងកម្មវិធី Meter on Demand 5 ឬចង់រៀនពីរបៀបប្រើប្រាស់ឲ្យស្ទាត់ជំនាញខាងយើងខ្ញុំមានលក់និងផ្ដល់សេវាកម្មដំឡើងជូនផងដែរធានាគុណភាពប្រើប្រាស់បាន 100% ឆាតចូល Page ឥឡូវនេះដើម្បីសាកសួរព័ត៌មានលម្អិតឬទូរស័ព្ទមកលេខ096 604 0309 ខ្មែរ Workshop Manaus យើងខ្ញុំសូមអរគុណ